Mai mai, nhóm tao lọc mau bình hai. Hả? Mình ọc tớ. Ờ, hãy cho nên anh mập tế anh mình ca ấy tư. Hãy đây có con anh nó mình rơi mau chân. Mai á, cùng hai quạt đạch sạch bạp này ơi. Quạt cứ chỉ sòng xà rồi bọc nhóm nâng nam mai. À, thả mất, sòng xà mình tế. Ngọp ơi, hãy đây có con anh mình tớ sẽ là nhập xe, sẽ là nhảy, sẽ là mình cái chà này chân. Ơi, mình cua tế, mình cua nà. Màu tẹ tôn con mình ọc ảnh xót, tàng đại bộ dưỡng chia sạch trời nâng khní á. Thà mệnh nâng, nì mình rồi hai nâng mai, cứ chia sạch trời nâng khní em em tê. Trời ơi, bị giật nâng rồi nì chia mà nung mình là ôn ưu tê, bụi cái này dạy đàm kê khăn nà hát ấy có con ai tê chấp ở rộm nâng chân. Nà mùi nâng rồi nì nà chia sạch trời mệt mai, hơi mình là dụ tràn dừng anh tiệt phong. Hay ấy con ai nì cạt ấy bàn chia tê chấp ở rộm mà nung bạp nì. Sẽ có mông sọ sát mà có nô mấy con mình sẽ lánh. រឿងសត្រូវខ្លាយជាកូនប្រសាមិញរុយហើយនឹងយាយអុកគឺជាសត្រូវស៊ីសាច់ហត់ឈាមនៅក្នុងភូមិពួកគាត់មិនត្រូវគ្នានោះទេនៅពេលដែលជួបគ្នាម្ដងគឺដឹងតែឆ្លោះគ្នាផ្អើលភូមិហើយមិនត្រឹមតែប៉ុណ្ណោះពួកគាត់ទាំងពីរនាក់ថែមទាំងឌឺដងផ្លែផ្កាដាក់គ្នាទៀតផងទោះបីជាពួកគាត់ជាសត្រីមេម៉ាយដូចគ្នាក្ដីក៏ពួកគាត់មិនលើកលែងឲ្យគ្នាដែរណៃអាម៉ាប៉ាឯងនេះណាយល់ល្អគួរតែនៅឆ្ងាយពីនាងរុយបន្តិចទៅបើឃើញនាងដើរមកឯងត្រូវតែដើរគេចកាន់តែឆ្ងាយកាន់តែល្អហេតុអីទៅអ៊ំចាំបាច់ដើរគេចតើគាត់មានកំហុសអីទៅអីអាម៉ាប់អីអាម៉ាប់ឯងនៅក្នុងភូមិនឹងជាមួយនាងរុយដែរហេតុអីក៏ឯងមិនដឹងខ្យល់អីសោះអញ្ចឹងនាងរុយនេះណាគឺជាមនុស្សដែលពូកែចាក់ចុចគេជាទីបំផុតហើយនាងនេះណាមិនមកយូរណាស់ហើយប្រយ័ត្នតែនាងចាប់ឯងយកធ្វើប្តីទៅនាងនេះគឺញ៉ែមិនរើសមុខទេឲ្យតែមនុស្សប្រុសញ៉ែទាំងអស់អូមៀតខ្ញុំប្រពន្ធនឹងគ្មានអ្នកណាគេស្រឡាញ់ទេអ៊ំគាត់មិនចាប់ខ្ញុំឡើយបើគាត់ចង់ចាប់ខ្ញុំក៏ចាប់មិនបានដែរព្រោះថាមៀតខ្ញុំនេះវាធំខ្លាំងណាស់យើងគ្រាន់តែប្រាប់ឯងយោបនទេនាងរុយនេះណាមិនត្រឹមតែពូកែញ៉ែនោះទេហើយថែមទាំងពូកែពងវក់ឲ្យគេនឹងដើរផ្លូវខុសទៀតផងស្រួលមិនស្រួលណានាងណែនាំឲ្យឯងនឹងដើរផ្លូវនេះផ្លូវនោះហើយឲ្យគេស្អប់ឯងពេញភូមិប្រយ័ត្នទៅប្រយ័ត្នស្អុយឈ្មោះទៅទេថាម៉េចនឹងអ៊ំនេះមិញរុយអាក្រក់ដល់ថ្នាក់នឹងផងនេះយើងគ្រាន់តែនិយាយចំណុចអាក្រក់របស់នាងមួយចំនួនតូចនោះទេនៅមានចំណុចអាក្រក់ជាច្រើនទៀតដែលយើងរៀបរាប់មិនទាន់អស់ដូច្នេះហើយឯងជួយផ្សាយដំណឹងនេះតតគ្នាផងមនុស្សដូចជានាងរុយនេះណានៅក្បែរគ្រោះថ្នាក់ខ្លាំងណាស់អូហេតុអីក៏គាត់អាក្រក់យ៉ាងនេះអញ្ចឹងតើបានជាអត់ប្តីអើប្តីវាលេងចោលអ្នកណាទៅទ្រាំនោះនៅជាមួយវាបានទៅដោយសារតែវាអន់ចរិតបែបនឹងគ្មានអ្នកណាគេអាចទ្រាំបានទេពេលដែលប្តីវាលេងលះហើយណាដើរនិយាយអាក្រក់វាពេញភូមិអរគុណហើយអ៊ំដែលបានប្រាប់បើមិនដូច្នោះទេណាខ្ញុំប្រកាសជាជាប់អន្ទាក់ហើយស្អីគេស្អីគេអន្ទាក់ស្អីទៅអូមិញរុយខ្ញុំអត់ដឹងអីទេខ្ញុំនេះធាត់ខ្លាំងណាស់សាច់ខ្ញុំមិនឆ្ងាញ់ទេសាច់ឯងមិនឆ្ងាញ់ស្អីទៅអាកម៉ាប់ឯងចង់និយាយពីអីយើងមិនយល់នោះទេឯងនេះត្រូវគេស្អប់ពេញភូមិហើយនៅមិនដឹងខ្លួនទៀតកុំសូវនៅក្បែរគេខ្លាំងពេកទៅឆ្ងាយទៅអេមិញអុកអារាល់ថ្ងៃចេះតែយ៉ាងម៉េច
បានជាចូលចិត្តបង្ករឿងឈ្លោះជាមួយខ្ញុំបែបនេះអញ្ចឹងរាល់ថ្ងៃនេះមីងក៏ជាមេម៉ាយខ្ញុំក៏ជាមេម៉ាយហេតុអីក៏បូលីគ្នាឯងអញ្ចឹងហាមីងអាបូលីនឹងស្អីគេខ្ញុំអត់យល់មីងក៏មិនដឹងដែរឃើញអ្នកក្នុង Facebook គេអាសាប្រើមីងក៏ចេះតែនិយាយទៅពាក្យទាន់សម័យអញខ្ពើមណាស់នាងរុយគេចាស់ក្បាលសក់ពីរពោះហើយនៅចង់ទាន់សម័យដល់ណាទៀតទៅណែណែណែនាងនេះណាគួរតែទៅបួសទៅណាកុំនៅដើរហើរនៅក្នុងភូមិអីរឿងអីដែលខ្ញុំត្រូវទៅបួសទៅខ្ញុំអាយុមិនទាន់ច្រើននោះទេអាចនៅមានសមត្ថភាពយកប្តីបានមួយទៀតគិតតែមីងទៅមីងចាស់ចំណាស់នេះហើយនៅខំប្រឹងធ្វើបាបខ្ញុំនិយាយដើមខ្ញុំនិយាយអក្រក់ពីខ្ញុំប្រយ័ត្នតែធ្លាក់នរកទៅទុកពេលនឹងទៅសូត្រធម៌ទៅក្រែងលោបានបនខ្លះណាមីងមីងរុយអាមីងចង់យកអ្នកណាក៏យកទៅប៉ុន្តែកុំសម្លឹងមើលខ្ញុំឲ្យសោះខ្ញុំមានសង្សារហើយកុំភ័យអីអាម៉ាប់មីងនេះណាមិនចាប់អារម្មណ៍ឯងនោះទេឯងស៊ីច្រើនបែបនេះយើងមិនប្រាថ្នាឡើយអ្នកដែលយើងប្រាថ្នានោះគឺជាប្រុសក្មេងដែលមានសាច់ដុំ6កង់មិនមែនមានតែ1កង់ហើយសុទ្ធតែខ្លាញ់ដូចឯងចឹងទេអើដេកសម័យចាំជាតិក្រោយទៅឥឡូវនេះវាហួសពេលហើយព្រោះថាឯងនេះមុខចាស់ឡើងជ្រួញស្នាមជ្រួញឡើងចង់ចូល200ភ្លីហើយតើប្រុសក្មេងណាគេចាប់អារម្មណ៍ទៅមិនតែប៉ុណ្ណោះឯងនេះមិនម៉ាយហើយគ្មានប្រាក់ទៀតគ្មានអ្នកណាគេចាប់អារម្មណ៍ឯងឡើយរងាប់ចិត្តទៅនាងរយហើយនាងរយបានបើអញ្ចឹងមីងព្រោះគ្នាជាមួយខ្ញុំទៅចាំមើលប្តីក្រោយរបស់ខ្ញុំក្មេងហើយសង្ហាដែរឬអត់ហឺអញមិនខ្លាចទេមិនខ្លាចនឹងភ្នាល់ឡើយបើឯងបានប្តីក្រោយជាប្តីក្មេងហើយសង្ហាទៀតនោះណាយើងសុកចិត្តចេញប្រាក់ការឲ្យទៅចោអាម៉ាប់ឯងស្ដាប់ឮដែរទេបើអញ្ចឹងឯងជួយធ្វើជាសាក់សីឲ្យមីងផងបាទមីងខ្ញុំជួយធ្វើជាសាក់សីឲ្យទៅចោម៉ែម៉ែខ្ញុំមកពីភ្នំពេញវិញហើយម៉ែអេម៉ែខ្ញុំទៅណាអញ្ចេះផ្ទះស្ងាត់ជ្រៀបសង្ស័យតែម៉ែមិននៅផ្ទះទេដឹងអូពីសិតពីសិតកូនម៉ែនេះឯងមកលេងម៉ែមែនទេបាទម៉ែហើយជូននេះម៉ែទៅតែមកពីណាថ្មើរនេះទៅហើយប្រហែលជាមិនតន់ហូបបាយទេមើលទៅអើយម៉ែនៅតែម្នាក់ឯងមិនសើខ្វាយខ្វល់រឿងបាយទឹកនោះទេតើតែឃ្លានទៅធ្វើហើយចុះកូនឯងនេះចាំមែនហើយមកពីភ្នំពេញទាំងមូលហេតុអីក៏មិនទូរស័ព្ទប្រាប់ម៉ែមុនខ្ញុំចង់ឲ្យម៉ែភ្ញាក់ផ្អើលនឹងណាបើសិនជាខ្ញុំប្រាប់ម៉ែមុនគឺម៉ែប្រកាសជាមិនសម្រានឡើយដូចកាលពីមុនអញ្ចឹងសម្រានមិនលក់ឡើងមកយប់ទល់ភ្លឺអើយម្ដាយណាដែលមិនរំភើបទៅបាយឯងប្រហែលឆ្នាំហើយកូនឯងទៅរៀននៅភ្នំពេញម៉ែនេះណាពិតជានឹកឯងរាល់ថ្ងៃតែដើម្បីអនាគតត្រចះត្រចង់ម៉ែត្រូវតែកាត់ចិត្តឲ្យឯងនេះរៀនឲ្យបានចប់ចុងចប់ដើមហើយចុះនេះឯងមកស្រុកបានរយៈពេលប្រមាណថ្ងៃដែរទៅបាទម៉ែលើកនេះខ្ញុំមកយូរគួសមគឺបានមួយសប្តាហ៍ឯណោះបានយូរល្អខ្លាំងណាស់ម៉ែកំពុងតែនឹកឯងផងល្អហើយល្អហើយឯងដឹងទេឯងនេះណាទៅភ្នំពេញតាំងពីអាយុ10ឆ្នាំស្ទើងឥឡូវនេះក៏លោះឲ្យស្ទោកតែម្ដងបើសិនជាម៉ែគ្មានទូរស័ព្ទស្អីអាវីដេអូខលនោះទេប្រហែលជាម៉ែមើលឯងមិនស្គាល់ឡើយខ្ញុំគិតថាសូម្បីតែអ្នកភូមិយើងក៏មិនស្គាល់ខ្ញុំដែរម៉ែត្រូវហើយតើមានអ្នកណាគេមើលឯងស្គាល់ទៅបើឯងកំឡោះសង្ហាបែបនេះកាត់រោមឪពុកឯងតែម្ដងមើលកាន់តែយូរកាន់តែដូចពុកឯងមើលម៉ែចុះរំលឹកពីពុកទៀតហើយនៅពេលដែលរំលឹកចុះឡើងតាំងពិបាកចិត្តណាស់
អើដោយសារតែពុកឯងនឹងទៅលឿនពេកបើសិនជាពុកឯងនៅរស់ដល់សប្តាហ៍ថ្ងៃមិនដឹងជាគាត់មានមោទនភាពយ៉ាងណាទេតែមានកូនប្រុសសង្ហាហើយឆ្លាតពូកែកាត់រោគគាត់បែបនេះបានហើយម៉ែកុំរំលឹកពីពុកទៀតនាំតែធ្វើឲ្យម៉ែកាន់តែនឹកគាត់នោះទេឥឡូវនេះតើម៉ែបានមកហូបអីទៅខ្ញុំនេះដូចជាចង់ភ្លក់ស្នាដៃម៉ែដល់ហើយកូនឯងចង់ញ៉ាំមកហូបអីប្រាប់មកម៉ែអាចធ្វើឲ្យគ្រប់យ៉ាងអូបើអញ្ចឹងម៉ែបុកតែគ្រឿងតែម្ដងទៅព្រោះថានៅភ្នំពេញខ្ញុំខំញ៉ាំមកហូបនេះយូរហើយអើមិនអីទេបើឯងចង់ញ៉ាំតែគ្រឿងចាំម៉ែទៅដើរផ្សារផ្សំមិនលក់នៅតាមភូមិព្រោះថាវាជារបស់ធម្មជាតិគ្មានជាតិគីមីទេគឺផ្អែមឆ្ងាញ់ខ្លាំងណាស់មើលមុខខ្ញុំចុះមួយរយៈនេះពិតជាជ្រឿជ្រួញច្រើនមែនអញ្ចឹងតើបានជាមិញអុកចេះតែបង្អាប់ខ្ញុំមិនបានទេខ្ញុំមិនគួរណាបណ្ដាច់បណ្ដោយឡើយខ្ញុំគួរតែទិញផលិតផលណាលាបឲ្យមុខរបស់ខ្ញុំស្រស់ស្អាតឡើងវិញក្រោយពេលដែលមុខខ្ញុំស្អាតហើយខ្ញុំច្បាស់ជាអាចរកប្តីមួយទៀតបានជាមិនខានដើម្បីកុំឲ្យអ្នកភូមិរួមទាំងមិញអុកនេះណាចេះតែបង្អាប់ឌីលខ្ញុំជារៀងរាល់ថ្ងៃអំអុកអាយីចាស់ទៅហើយនៅមានសង្សារក្មេងមកលេងផ្ទះទៀតអឺនេះជាអ្នកណាទៅម៉ែស្លាប់ហើយពួកឯងមើលគ្នាមិនស្គាល់ទេអីនេះគឺជាអាឆ្នុកណាអាឆ្នុកហើយនេះគឺជាកូនរបស់អ៊ំគឺអាពិសិដ្ឋនោះអីអាពិសិដ្ឋទេងាប់ហើយហេតុអីក៏ព្រួលប្រៃយ៉ាងនេះសង្ហានោះសង្ហាទាស់ត្រង់តែអន់ជាងខ្ញុំបន្តិចអូការពិតអាឆ្នុកសោះហើយឯងនេះបែកគ្នាយូរណាស់ហើយនៅប៉ិនអួតដដែលអុយអួតស្អីទៅគ្នានិយាយតាមការពិតតើមើលតាឯងចុះពិតជាសង្ហាមែនហើយតែបើមើលឲ្យបានយូរបន្តិចណាស់នៅចាញ់គ្នាច្រើនអើយអាចណុកអើយអាចណុកបានឲ្យជប់អួតទៅឯងនេះណាំបានមកចំណិតកូនប្រុសយើងទេណែសម្លាញ់ហ่ะហេតុអីក៏ឯងទៅភ្នំពេញយូរយ៉ាងនេះហើយពេលនេះទៅហើយទើបតែត្រឡប់មកស្រុកវិញអត់ទេគ្នាមកលេងរហូតដែរអន្តើប៉ុន្តែដោយសារតែរវល់ខ្លាំងពេកទើបមកលេងរត់ដងត្រឹមតែ2 3ថ្ងៃតែលើកនេះគ្នាមកលេងរៀងយូរបន្តិចប្រហែលជាមួយសប្តាហ៍ទើបត្រឡប់ទៅវិញអូបានយូរគួរសមបើអញ្ចឹងណែឯងគួរតែដើរលេងជាមួយគ្នាទៅដើរក្នុងភូមិឲ្យគេបានស្គាល់ឯងណាព្រោះគ្នាគិតថាអ្នកភូមិទាំងអស់គ្នាប្រហែលជាភ្លេចឯងហើយអើតើដើរលេងសិនទៅណាកូនមកវិញបាយម្ហូបឆ្អិនល្មមបើអញ្ចឹងកូនតើដើរលេងជាមួយអាឆ្នុកសិនហើយណាម៉ែម៉ោះម៉ោះសម្លាញ់យើងនាំឯងទៅជួបស្រីស្អាតអើយខោកអាចេះក្បាលលើហើយចង់មកនាំកូនប្រុសអ៊ំខូចយ៉ាងម៉េចទៅស្ងាត់អីក៏ស្ងាត់ខ្លាំងម្ល៉េះទៅហេតុអីក៏កាហ្វេខ្ញុំថ្ងៃខ្លះក៏លក់ដាច់ថ្ងៃខ្លះក៏ស្ងាត់បែបនេះអញ្ចឹងមកទៅខ្ញុំគួរតែទៅរកគ្រូស្នេហ៍ហើយឈប់ឈប់ឈប់សិនកុំតាន់អាតរោគ្រូស្នេហ៍ដាក់កាហ្វេឲ្យមីងមកកៅសិនមកសុំអាផ្អែមដល់បេះដូងអូយមីងរយតើបាញ់ទឹកអប់អីទៅហេតុអីក៏ក្លិនទឹកអប់មីងក្រអូបឡើងឈួលបែបនេះតើមីងបាញ់អស់មកដបមែនទេអើខានប្រើទឹកអប់យូរហើយឥឡូវនេះចាប់ផ្ដើមងាកមកប្រើទឹកអប់វិញទើបបានជាបាញ់ឲ្យវាតាក់ទាញបន្តិចនឹងណាថ្ងៃនេះមិនត្រឹមតែក្រអូបទេមីងសំបីតែមុខមាត់របស់មីងក៏ស្រស់ស្អាតផុសផង់ជាងសពមួយដងដែរត
េវីហើយទេវីហេតុអីក៏ឯងនេះពូកែប៉និតបច្ច័យខ្លាំងម្ល៉េះត្រូវហើយថ្ងៃនេះមីងផាត់ម្សៅដាក់ពណ៌ឲ្យវាតាក់ទាញមើលទៅយ៉ាងម៉េចស្អាតដែរទេចាស្អាតណាស់មីងមីងគួរតែតបតែងខ្លួនបែបនេះយូរណាស់ហើយមិនគួរណាបណ្ដោយខ្លួនឲ្យចាស់ជ្រីវជ្រួញនោះទេខ្ញុំពិតជាស្ដាយសម្រស់មីងណាស់មីងអាយុប៉ុណ្្នឹងហើយនៅតែស្អាតទៀតមិនដឹងថាការពីកំមស្អាតប៉ុណ្ណាទេណូមិនអួតទេការមីងនៅកំមណាអូស្អាតខ្លាំងណាស់ប្រុសឡើង 3-4 ភូមិមកតាមសុំស្រឡាញ់មីងតែមីងមិនយកភ្នែកមើលទេមិនតែប៉ុណ្ណោះណាសុំបីតែអ្នកដឹកនាំកម្មវិធីក៏បានហៅមីងឲ្យមីងនេះទៅដាក់ពាក្យធ្វើជាបវរកញ្ញាដែរតែមីងមិនចាប់អារម្មណ៍ស្ដាយណាស់មីងរយអើយមិនគួរណាឱកាសល្អបែបនេះកន្លងផុតទៅទេបើសិនជាមីងសម្រេចចិត្តដាក់ពាក្យប្រឡងបវរកញ្ញាថាមិនត្រូវមីងអាចទទួលបានពានជានារីឯកលំដាប់លេខ1ហើយពេលនោះគេឈ្មោះរបស់មីងនឹងល្បីសុសសាយមិនលំបាកលំមិនដូចជាឥឡូវនេះនោះទេណែតើឯងកំពុងតែដៀលយើងឬក៏សរសើរយើងទៅហាទេវីគឺខ្ញុំស្ដាយឱកាសល្អខ្ញុំមិនបានដៀលមីងឯណាបានហើយបានហើយឈប់និយាយច្រើនទៅឆាប់ដាក់កាហ្វេឲ្យមីងមកចាបានចាំខ្ញុំដាក់ជូនអូយក្អូបក្អូបណាស់អូយក្អូបដល់ហើយឆ្លក់តែម្ដងយីហើយចុះវាស្អីឯងនឹងហាអាឆ្នុកបានជាមកដល់ក៏ឆ្លក់អីក៏ឆ្លក់ខ្លាំងម្ល៉េះក្លិនគេក្រអូបឈ្ងុយឈ្ងប់នេះអាឆ្នុកហាហើយចុះគាត់ជាអ្នកណាទៅឯងមិនស្គាល់ទីអីគាត់គឺជាមិញរុយដែលពូកែប្រាញ់បំផុតនៅក្នុងភូមិនេះនឹងណាគាត់អួតលេខ1ហើយអេហើយចុះអ្នកកំឡោះមកជាមួយឯងតើជាអ្នកណាគេទៅមុខមាត់សង្ហាដល់ហើយអូអ្នកមីងអ្នកមីងរុយពិតជាស្រស់ស្អាតមែនប៉ុន្តែស្រស់ស្អាតបែបនេះហេតុអីក៏ដាក់ឈ្មោះរុយអញ្ចឹងក្មួយអើយនេះគ្រាន់តែជាឈ្មោះហៅក្រៅទេតាមពិតទៅឈ្មោះក្នុងបញ្ជីជាតិមីងមិនមែនឈ្មោះអញ្ចឹងឡើយមានឈ្មោះទេពធីតាបុផាប៉ោយប៉ែតថាម៉េចឈ្មោះតេធីតាបុផាប៉ោយប៉ែតខ្ញុំមិនដែលលើឈ្មោះនេះពីមុនមកសោះឈ្មោះមីងពិរោះដល់ហើយណែហៅតែមីងរុយមីងរុយអញ្ចឹងទៅបានហើយកុំតែហៅទេធីតាបុផាប៉ោយប៉ែតអីវាវែងឆ្ងាយខ្លាំងណាស់មីងរុយមើលតែមីងទៅពិតជាស្រស់ស្អាតមែនណែណែណែពិសិដ្ឋអាឯងសរសើរអ្នកណាគេនឹងសរសើរខុសមនុស្សទីដឹងអ្នកដែលស្អាតជាងគេនោះគឺជាទេវីឯណោះទេមិនមែនមីងរុយឯណាមែនហើយបងសរសើរខុសមនុស្សទេដឹងទេវីមែនទេអូទេវីក៏ស្អាតដែរប៉ុន្តែខ្ញុំសរសើរនេះគឺសរសើរមីងរុយតើឮទេឮទេពួកឯងឮដែរទេមីងពិតជាស្រស់ស្អាតពិតមែនមើលចុះគិតទៅមីងនេះណាសម្រស់នៅបានដែរតើគិតទៅខ្ញុំឃើញមីងរុយគាត់ស្អាតតាំងពីខ្ញុំនៅតូចតូចម្ល៉េះឥឡូវគាត់អាយុប៉ុណ្ណឹងទៅហើយនៅតែស្អាតទៀតទេកូនប្រុសរបស់ខ្ញុំកាលតែមកពីភ្នំពេញព្រឹកមិញដូចជាមិនអីទេគ្រាន់តែចេញទៅក្រៅជាមួយអាចនុកមកព្រឹកសោះមកវិញហាក់ដូចជាមនុស្សផ្សេងតើកូនខ្ញុំកើតអ្វីទៅទៅរោសួរនាំបន្តិចសិនមើលកាន់តែគិតកាន់តែលងស្រឡាញ់គាត់ហើយហេតុអីក៏ខ្ញុំបែរជាមានអារម្មណ៍បែបនេះទៅវិញអាពិសិដ្ឋអើយអាពិសិដ្ឋនេះឯងឈួតទៅអីមនុស្សស្រីស្អាតច្រើនណាស់
ហេតុអីក៏ឯងមិនចាប់អារម្មណ៍បែរទៅជាចាប់អារម្មណ៍មិញរួយអញ្ចឹងធ្វើអញ្ចឹងដូចជាមិនកើតទេប៉ុន្តែណែមិញរួយគាត់គឺជាមនុស្សស្រីដែលខ្ញុំធ្លាប់ចាប់អារម្មណ៍តាំងពីក្មេងមកហើយអារម្មណ៍មួយនេះវានៅតែដក់ជាប់នៅក្នុងចិត្តរបស់ខ្ញុំតើខ្ញុំគួរធ្វើយ៉ាងណាទៅពីស្ដិតឲ្យពីស្ដិតកូនឯងដូចជាផ្លែកផ្លែកតើកូនឯងកើតអីទៅម៉ែគឺថាខ្ញុំចង់ប្រាប់ម៉ែរឿងមួយមានរឿងអីទៅចាប់និយាយមកកូនឯងនិយាយបែបនេះម៉ែផិតភ័យណាស់តើជារឿងអាក្រក់ឬក៏រឿងល្អជារឿងល្អទេម៉ែខ្ញុំគិតថាបើម៉ែបានស្ដាប់ហើយប្រកបជាសប្បាយចិត្តអើបើរឿងល្អគឺមិនអីទេចឹងកូនឯងចាប់និយាយមកតើជារឿងអ្វីទៅម៉ែគឺថាខ្ញុំមានស្នេហាហើយខ្ញុំស្រឡាញ់មនុស្សស្រីម្នាក់នៅក្នុងភូមិនេះថាម៉េចកូននេះឯងរកឃើញមនុស្សដែលឯងស្រឡាញ់ហើយមែនទេអូយល្អណាស់ល្អណាស់សប្បាយចិត្តដល់ហើយតាំងពីតូចដល់ធំឯងមិនដែរចេះចាប់អារម្មណ៍អ្នកណាឡើយនេះគឺជាលើកទី1ហើយណាបាទម៉ែនេះប្រហែលជាខ្ញុំដល់គូហើយមើលទៅអើយប្រហែលជាដល់គូមែនហើយម៉ែចិត្តមានកូនប្រសាហើយហើយចុះនារីម្នាក់នោះជាកូនចៅអ្នកណាគេដែរទៅអូម៉ែខ្ញុំសុំលក្ខសិនបានទេគាត់ក៏ជាមនុស្សម្នាក់ដែលម៉ែស្គាល់ច្បាស់ទៀតផងជាមនុស្សស្គាល់គ្នាច្បាស់មែនទេអើល្អហើយល្អហើយបើអញ្ចឹងចាំថ្ងៃណាកូនឯងសម្រេចចិត្តថាចង់ណែនាំគេឲ្យម៉ែស្គាល់ហើយចាំនាំមកផ្ទះមកណាកូនបាទម៉ែនៅពេលដែលខ្ញុំប្រាប់ម៉ែបែបនេះអារម្មណ៍ខ្ញុំដូចជាធូរបានច្រើនដោយសារតែឯងមានស្នេហាអញ្ចឹងសោះទៅបានជាមកវិញឯងធ្វើខ្លួនប្លែកប្លែកម៉ែនេះខំតែផិតភ័យស្មានតែមានបញ្ហាអីហើយតើបើអញ្ចឹងម៉ែឈប់កង្វល់ទៀតទៅពេលនេះកូនបានប្រាប់ពីមូលហេតុហើយឥឡូវនេះម៉ែលែងខ្វល់ហើយម៉ែសប្បាយចិត្តទៀតផងកូនឯងឆាប់ចូលគេងទៅនេះយប់ជ្រៅហើយម៉ែក៏រូតគេងដែរបាទម៉ែម៉ែអញ្ជើញចូលសម្រានចុះអាយ៉ាគ្រាន់តែឯងចាប់ផ្ដើមធ្វើខ្លួនផ្លេតស្រាប់តែមានកំឡោះសង្ហាគេចាប់អារម្មណ៍សរសើរហើយសរសើរទៀតសរសើរមិនដាច់ពីមាត់ឬមួយក៏ក្មេងកំឡោះម្នាក់នោះគឺជាគូប្រេងរបស់ខ្ញុំទៅអាយ៉ាបើសិនជាក្មេងនោះជាគូប្រេងរបស់ខ្ញុំពិតមែនមានរឿងអីដែលខ្ញុំត្រូវបដិសេធទៅល្អណាស់ល្អណាស់បើសិនជាបានគេជាស្វាមីនោះខ្ញុំមិនសំណាងធំហើយទេអីតែគួរឲ្យស្ដាយមិនបានសួរគេថាក្មេងប្រុសម្នាក់នោះជាកូនចៅរបស់អ្នកណាឡើយតែកុំទៅខ្វល់អីបើគេចាប់អារម្មណ៍នឹងយើងហើយក្រុមគ្រួសារគេប្រកាសជាយល់ស្របតាមចាក់ជាមិនខានសប្បាយចិត្តណាស់ដេកមិនលក់ទេណែអាឈ្នុកអញឃើញម្សិលមិញឯងដើរជាមួយអ្នកណាឯងទីលោមើលតើជាអ្នកណាគេទៅអូទីមិនត្រូវទេរៀងសង្ហាដល់ហើយគឺអាពិសិដ្ឋមិត្តភក្តិយើងនោះអីនេះឯងមិនស្គាល់ទេអីហាថាម៉េចពិសិដ្ឋមែនទេហ៊ីគេមកពីភ្នំពេញវិញហើយគេមកលេងទេមកលេងមួយសប្តាហ៍ហ្នឹងណាអូយវាទៅភ្នំពេញយូរហើយតាំងពីអាយុ11 12ឆ្នាំហើយឥឡូវអាយុ20ឆ្នាំជាងទៅហើយឲ្យគ្នាទៅចាំវាយ៉ាងម៉េចអើដំបូងឡើយគ្នាក៏មិនចាំដែរ
បានអំអុកគាត់ប្រាប់តើអីមិននឹកស្មានថាវាពេលធំទៅសង្ហាបែបនេះសោះមុខមាត់ដូចជាតារាអញ្ចឹងណែណែអាម៉ាប់អាត្បិតតែមុខវាស្អាតក៏ពិតមែនប៉ុន្តែមិនគួរណាវាទៅស្រឡាញ់មិញរុយសោះហាថាម៉េចអភិសិទ្ធស្រឡាញ់មិញរុយមែនទេអេដូចជាមិនកើតទេដឹងឯងមិនដឹងទេម្សិលមិញនៅតូបកាហ្វេណាគឺគេនិយាយគ្នាត្រូវរើគ្នាល្អណាស់អភិសិទ្ធនេះសរសើរមិញរុយមិនដាច់ពីមាត់តែម្ដងអេទៅកន្លែងកាហ្វេមិនមើលឃើញទេវីបែរជាមើលឃើញមិញរុយទៅវិញអញខំនាំគេទៅដើម្បីឲ្យស្គាល់ស្រីស្អាតបំផុតនៅក្នុងភូមិយើងប៉ុន្តែគេទៅបែរជាចាប់អារម្មណ៍មិញរុយគ្នាដូចជាមិនយល់នោះទេឯងគួរតែអូសទាញវាមកកុំឲ្យស្រឡាញ់មិញរុយអញ្ចឹងមិនល្អនោះទេមិញរុយគឺជាមនុស្សស្រីមាត់អាក្រក់ខ្លាំងណាស់ហើយគាត់ចាស់ទៀតផងមិនអីទេសម្លាញ់ចាំពេលទំនេរគ្នានឹងប្រាប់វាណាមិនបាច់ប្រាប់នោះទេគ្នាសម្រេចចិត្តហើយថាគ្នាស្រឡាញ់មិញរុយអេពិសិដ្ឋាហើយជូននេះឯងចាំគ្នាបានដែរទេប្រកបជាចាំបានហើយឯងគឺអាម៉ាប់រូបរាងនៅដដែលតាំងពីក្មេងមៀតយ៉ាងម៉េចធំឡើងគឺមៀតអញ្ចឹងអឺល្អណាស់ដែលឯងនៅចាំគ្នាណែពិសិដ្ឋាឮថាឯងស្រឡាញ់មិញរុយឯងគួរតែដកខ្លួនទៅណាគាត់មិនមែនជាមនុស្សល្អនោះទេគាត់ចូលចិត្តនិយាយដើមគេណាមែនហើយមែនហើយពិសិដ្ឋឯងគួរតែដកខ្លួនទៅគ្នាគិតថាដូចជាមិនល្អតតែសោះស្នេហាណាស្រឡាញ់គឺស្រឡាញ់ហើយបើសួរថាហេតុផលយ៉ាងណាគឺវាដូចជាគ្មាននោះទេសំបីតែគ្នានេះក៏ឆ្ងល់ដែរមិនដឹងថាហេតុអីក៏គ្នាទៅស្រឡាញ់មិញរុយអញ្ចឹងខណៈដែលមុខមាត់គាត់ក៏មិនស្អាតនោះទេបើប្រៀបធៀបជាមួយនឹងក្មេងៗនៅទីនេះគឺថាចាញ់ដាច់តែម្ដងប៉ុន្តែចិត្តគ្នាគឺស្រឡាញ់មិញរុយហើយអត់ស្រឡាញ់អ្នកណានោះទេពិសិដ្ឋាឯងសង្ហាបែបនេះស័ក្តិសមជាមួយនឹងស្រីស្អាតឯងគិតពិចារណាសារឡើងវិញទៅពួកឯងមិនចាំបាច់និយាយអីទៀតនោះទេគ្នាសម្រេចចិត្តហើយនឹងតាមញ៉ាយគាត់អេឈប់សិនឈប់សិនពិសិដ្ឋអើយទៅបាត់មើលចុះឃើញទេគ្រាន់តែនិយាយប៉ុណ្ណឹងវាដើរចេញបាត់ទៅហើយមិនចាំបាច់ទៅអស់ទាញអីនោះទេអូមីងអុកតើមកផ្ទះខ្ញុំទាំងព្រលឹមបែបនេះមានការអ្វីដែរទៅអើយើងមកចង់សួរថាយ៉ាងម៉េចហើយផែនការយកប្តីក្មេងប្តីសាច់ដុំ6កងនោះរកបានហើយឬនៅចារកឃើញហើយមីងគេសង្ហាខ្ពស់ស្រឡះតែម្ដងសាច់ឈាមក៏ស្រស់ថ្លាទៀតផងសាច់ដុំ6កងដូចអ្វីដែលខ្ញុំចង់បានច្បាស់ណាស់ដូច្នេះហើយមីងត្រៀមប្រាក់រៀបចំពិធីមង្គលការឲ្យខ្ញុំទៅយើងមិនជឿឯងទេនាងរុយមុខនាងនឹងហ៎និយាយពីម្សិលមិញថ្ងៃនេះរកបាននោះធ្វើមើលតែខ្លួនឯងនឹងស្រីស្អាតលំដាប់ VIP មិនជឿក៏ហីទៅចាំថ្ងៃណាមួយខ្ញុំនេះណានឹងណាត់បរោះសង្ហានោះឲ្យមិញមើលឃើញផ្ទាល់ភ្នែកហើយពេលនោះកុំប្រាប់ថាគ្មានប្រាក់រៀបចំពិធីមង្គលការឲ្យខ្ញុំណាគឺមិនបានជាដាច់ខាតទៅរៀបចំប្រមូលប្រាក់ឲ្យហើយទៅបើសិនជាអាចលក់អកេអកោដីស្រែដីគេឪពុកម្ដាយនឹងក៏ប្រមូលលក់ហើយទៅព្រោះខ្ញុំត្រូវការរៀបចំពិធីមង្គលការលើកនេះគឺធំដុំរឿងប្រាក់ណាយើងមិនខ្វះទេមិនមានក្រទេវើយឲ្យតែឯងរកប្តីបានដែរសង្ហាដូចមាត់ឯងចុះតែបើសិនជាយើងមើលឃើញថាក្មេងប្រុសម្នាក់នោះមិនសង្ហាគឺយើងមិនរៀបចំឲ្យទេវើយចុះខ្ញុំធ្លាប់ប្រាប់មិញហើយតើបើប្តីមិនក្មេងមិនសង្ហាខ្ញុំមិនយល់ជាដាច់ខាតដូច្នេះលើកនេះមិញច្បាស់ជាចាញ់ហើយអឺយនាងរុយ
มันอาจទៅរួចទេឯងមិញនឹងអាចរកបានមនុស្សប្រុសសង្ហាបានទៅមីងអុកឯងមីងអុកមនុស្សល្អទេវតាតែងតែតាមជួយថែរក្សាបែបនឹងឯងខ្ញុំចង់បានអ្វីគឺតែងតែបានដូចចិត្តខ្ញុំក៏មិនយល់ដែរយើងខ្ពើមណាស់យើងមិនចង់ស្ដាប់សម្ដីឯងទៀតទេព្រោះថាយើងមិនជឿយើងត្រឡប់ទៅផ្ទះវិញល្អជាងអូយមីងអុកឯងមីងអុកមើលចុះនិយាយមិនឆ្នះគេតាំងរត់ទៅផ្ទះនេះហើយមនុស្សអាក្រក់តាមយីយីគេដល់ពេលដែលគេបានសម្រេចតាមបំណងគឺតែងតែអញ្ចឹងមើលទៅខ្ញុំគួរតែទៅសួរនាំក្មេងកំឡោះនោះឲ្យច្បាស់សិនតើគេមានអារម្មណ៍ល្អមកលើខ្ញុំមែនដែរឬអត់មើលទៅថ្ងៃនេះខ្ញុំត្រូវតែសារភាពប្រាប់មីងរុយហើយសារភាពថាខ្ញុំស្រឡាញ់គាត់ខ្លាំងណាស់បើមិនសារភាពទៀតខ្ញុំខ្លាចតែយឺតពេលព្រោះចិត្តដល់ពេលដែលខ្ញុំទៅភ្នំពេញវិញហើយសង្ឃឹមថាមីងរុយគាត់យល់ព្រមទទួលយកក្តីស្នេហាមួយនេះទៅចុះហានេះក្មួយចង់ធ្វើអីនឹងមីងរុយខ្ញុំស្រឡាញ់មីងណាស់សុំមីងទទួលយកសេចក្តីស្នេហាមួយនេះផងអើយហេតុអីក៏លឿនយ៉ាងនេះនេះក្មួយសម្រេចចិត្តច្បាស់ហើយមែនទេថាស្រឡាញ់មីងនោះបាទអ្នកមីងខ្ញុំសម្រេចចិត្តច្បាស់ហើយថាខ្ញុំស្រឡាញ់មីងតែមីងដូចជាមិនសូវជឿទេឯងនៅក្មេងហើយសង្ហាទៀតផងមកស្រឡាញ់មីងជាមនុស្សចាស់ជាងឯងច្រើនខ្លាំងណាស់ណាខ្ញុំដឹងតើរឿងនឹងនោះប៉ុន្តែបើខ្ញុំស្រឡាញ់មីងមែនឲ្យខ្ញុំធ្វើយ៉ាងណាមីងគួរតែជឿជាក់លើខ្ញុំទៅស្នេហាគឺគ្មានហេតុផលនោះទេសូម្បីតែខ្ញុំខ្លួនឯងក៏មិនដឹងថាមូលហេតុអីបានជាខ្ញុំស្រឡាញ់មីងដែរអាយ៉ានៅក្មេងសង្ហាស្រស់ស្អាតបែបនេះបើសិនជាគេចង់បោកក៏បោកទៅចុះយ៉ាងណាក៏យើងបានក្តីស្រឡាញ់ពីក្មេងប្រុសសង្ហាដែរហើយណាមួយយើងក៏គ្មានទ្រពអីឲ្យគេបោកដែរអឺយល់ព្រមតែម្ដងទៅមិនបាច់ចាំកាច់រឹកកាច់រៀងអីទេយ៉ាងម៉េចហើយមីងតើឆ្លើយបានទេមីងយល់ព្រមធ្វើសង្សារខ្ញុំដែរឬអត់អឺមីងយល់ព្រមហ៎មែនទេមីងនេះមីងពិតជាយល់ព្រមមែនទេត្រូវហើយបើឯងសង្ហាបែបនឹងអ្នកណាទៅដាច់ចិត្តបដិសេធកើតទៅអូអស្ចារ្យខ្លាំងណាស់ទីបំផុតខ្ញុំមានស្នេហាគ្រាដំបងហើយថាម៉េចនេះជាស្នេហាគ្រាដំបងទៀតមែនទេអូយហេតុអីក៏ល្អយ៉ាងនេះបាទមែនហើយមីងគឺជាស្នេហាគ្រាដំបងរបស់ខ្ញុំហើយខ្ញុំមិនដែលធ្លាប់មានស្នេហាម្ដងណានោះទេទើបតែលើកនេះឯងហើយខ្ញុំនឹងនាំមីងទៅឲ្យម្ដាយខ្ញុំបានស្គាល់ថាម៉េចចង់នាំមីងទៅជួបអាណាព្យាបាលទៀតមែនទេហេតុអីក៏ឯងច្បាស់លាស់បែបនេះមីងស្រឡាញ់មនុស្សប្រុសច្បាស់លាស់បែបនេះខ្លាំងណាបាទអញ្ចឹងតោះមីងរុយយើងទៅឥឡូវនេះទៅខ្ញុំមិនចង់យប់យូរសុបិនច្រើននោះទេថាម៉េចទៅឥឡូវនេះមែនទេអើយដូចជាលឿនរហ័សពេកហើយមិនទាន់បានត្រៀមចិត្តត្រៀមខ្លួនផងមិនអីទេមីងព្រោះថាខ្ញុំនេះចិត្តត្រឡប់ទៅភ្នំពេញវិញហើយគ្មានពេលច្រើនឡើយដូច្នេះគួរតែប្រញាប់ធ្វើរឿងនេះឲ្យហើយទៅចាចាបើអញ្ចឹងឥឡូវនេះក៏ឥឡូវនេះចុះកងខ្លាំងណាស់ហេតុអីទៅហេតុអីក៏នាងរុយវាអាចរកបានប្រុសក្មេងហើយសង្ហាបែបនេះអេមិនត្រូវទេ
នាងរុយនេះប៉ិនកុហកប៉ិនអួតខ្លាំងណាស់ជួនកាលនាងគ្រាន់តែសំដែងធ្វើជារោគបានការពិតទៅនាងមិនទាន់រោគបានក៏ថាបានដែរមុខមាត់ដូចនាងរុយនេះហ៎មានប្រុសក្មេងតាមស្រឡាញ់នោះថាមិនត្រូវនាងអាចចំណាយប្រាក់ទៅជួលប្រុសក្មេងមកពីណាក៏មិនដឹងផងមានតែរងចាំបន្តទៀតចុះចាំមើលនៅពេលដែលជួបប្រុសនោះហើយខ្ញុំនឹងឆ្លេចសួរថាជាការពិតមែនឬក៏ជាការប្រឌិតក៏ហក់អ្នកណាបានក៏ហក់មីកអុកនេះរៀងពិបាកតិចហើយព្រោះថាមីកអុកនេះចាស់មែនប៉ុន្តែខួរក្បាលមិនស្ពឹកឡើយឆ្លាតខ្លាំងណាស់ម៉ែម៉ែខ្ញុំត្រឡប់មកវិញហើយហាមីងអុកតើអើហើយចូលនឹងឯងមកផ្ទះអញមានការអីទៅហេតុអីក៏កូនឯងនាំមីក្រុយមកអញ្ចឹងម៉ែអាកុំហៅគាត់ដាច់សាច់បែបនេះអីគាត់គឺជាសង្សាររបស់ខ្ញុំនឹងណាម៉ែអាថាម៉េចសង្សារមែនទេងាប់ហើយហេតុអីក៏កូនឯងមិនទៅស្រឡាញ់អ្នកផ្សេងស្រឡាញ់អីស្រឡាញ់មីកចាស់នេះអញ្ចឹងអើយមិនគួរទេមិនគួរណាមកតាក់តងកូនមីងអុកឯងសោះទាំងដែលពួកយើងជាសត្រូវនឹងគ្នាថាម៉េចនឹងនេះមីងរុយហើយនឹងម៉ែគឺជាសត្រូវនឹងគ្នាមែនទេត្រូវហើយពិសិដ្ឋនាងរុយនេះជាមនុស្សមិនល្អនោះទេពូកែនិយាយដើមគេខ្លាំងណាស់ហេតុអីក៏កូនឯងទៅចាប់អារម្មណ៍នាងអញ្ចឹងណាមួយនាងរុយនេះណាជាស្ត្រីមេម៉ាយហើយមានអាយុច្រើនជាងឯងទៀតផងហើយឯកូនឯងនេះកើតអីបានជាទៅចាប់អារម្មណ៍មនុស្សបែបនេះស្រីក៏មុំស្រស់ស្អាតមកកណូមិនក៏មិនស្រឡាញ់ម៉ែប៉ុន្តែខ្ញុំស្រឡាញ់គាត់ហើយកុំបង្ខំខ្ញុំឲ្យស្រឡាញ់អ្នកផ្សេងអីណាមួយសុំឲ្យម៉ែនឹងមីងរុយត្រូវរើគ្នាវិញទៅខ្ញុំយល់អារម្មណ៍នេះណាមីងអុកមីងជាម្ដាយមិនចង់ឲ្យកូនប្រុសតាក់ទងមនុស្សស្រីដែលមានអាយុបងជាងខ្លួនលើសលប់បែបនេះនោះទេដូច្នេះហើយមីងចង់បំបែកឬក៏យ៉ាងម៉េចមីងនិយាយចោះខ្ញុំមិនប្រកែកឡើយម៉ែកុំបំបែកស្នេហាមួយនេះអីនេះហើយគឺជាស្នេហាដំបូងរបស់ខ្ញុំខ្ញុំមិនដែលចាប់អារម្មណ៍អ្នកណានោះទេអើយហេតុអីក៏ខ្ញុំជួបកម្មពីបែបនេះហេតុអីទៅតើខ្ញុំគួរសម្រេចចិត្តថាយល់ព្រមឬក៏យ៉ាងណាយល់ព្រមទៅម៉ែព្រោះថាខ្ញុំស្រឡាញ់គាត់ខ្លាំងណាស់អើបើឯងស្រឡាញ់ហើយម៉ែអាចទៅថាអ្វីបានមានតែយល់ព្រមតាមឯងតែប៉ុណ្ណោះហាយល់ព្រមឲ្យពួកខ្ញុំតាក់ទងគ្នាអូយអរគុណអរគុណអ្នកម៉ែអរគុណណាស់ម៉ែមិញរយទីបំផុតពួកយើងអាចស្រឡាញ់គ្នាដោយបើកចំហហើយមែនហើយបងសំឡាញ់ខ្ញុំមិននឹកស្មាននោះទេអ្នកម៉ែបើអញ្ចឹងអ្នកម៉ែត្រូវចំណាយប្រាក់ដើម្បីរៀបចំពិធីមង្គលការឲ្យខ្ញុំរៀងធំដុំបន្តិចទៅអើយពីសត្រូវខ្លាយទៅជាកូនប្រសាមិនគួរទេមិនគួរទេហេតុអីក៏ខ្ញុំត្រូវចាញ់នាងរុយThank you.